សូមលំអងការគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់ថ្នាក់រៀនជាមួយខ្ញុំបាទថ្ងៃនេះដែរខ្ញុំសូមបង្រៀននៅមេរៀនមួយគឺមេរៀនដែលមានឈ្មោះថាបាទយើងយកថ្នាក់ទី1មកយើងយកមេរៀនទី1មកបាទមេរៀនទី1របៀបគូសបន្ទាត់និងខ្សែកោងបាទដើម្បីគូសបន្ទាត់ឬខ្សែកោងនឹងគូយ៉ាងណាលោកគ្រូនឹងបង្ហាញបងប្អូនទាំងអស់គ្នាឲ្យបានចេះនិងឲ្យបានឃើញទាំងអស់គ្នាបាទអូនេះទៅឆ្ងាយហើយយើងមកមើលខ្សែកោងបាទនេះគេហៅថាបន្ទាត់ឈរត្រង់បាទបន្ទាត់ឈរត្រង់ហ្នឹងយើងចាប់ខ្មៅដៃរបស់យើងពីលើអូសចុះមកក្រោមមកបាទអញ្ចឹងប្រហែល3កាឡាហ្នឹងមកបាទបងអូនគូឲ្យបានចំនួន3មក3ឬ4មកបាទកំពស់3បន្ទាត់មកមួយទៀតមកមកលោកគ្រូគួរសើស្អាតទេពីព្រោះប្រើចុងម្រាមដៃយើងពិបាកគូនតិចប្រើបិចមិនសូវពិបាកទេបាទ4ហើយអញ្ចឹងបាទ5បាទអញ្ចឹងបន្ទាត់ត្រង់ហ្នឹងគឺអត់មានអីទេបន្ទាត់ត្រង់ឈរហ្នឹងគឺអត់មានអីពិបាកទេតោះឥឡូវយើងទៅមើលបន្ទាត់ផ្សេងទៀតបាទមួយនេះគឺជាបន្ទាត់អាចនិយាយថាដូចរូបត្រីកោណអញ្ចឹងយើងអាចនិយាយថាបន្ទាត់កោងក៏បានដែរហោះមកឥឡូវយើងគូសបន្ទាត់ហ្នឹងមកមានបន្ទាត់2បន្ទាត់ផ្ដេក1បន្ទាត់ផ្ដេកពីក្រោមឡើងទៅលើ1និងពីលើចុះទៅក្រោម1បង្កើតបានបន្ទាត់កោង1ណាអញ្ចឹងយើងគូសមកយើងគូសតាមដូចរៀងនឹងមកឃើញនេះ1នេះ2បាទអញ្ចឹងយើងបាន2ចំណុចអូខេឥឡូវចាប់ផ្ដើម1 2បាទយើងគូសបាន2 3មក1 2គួរស្អាតណាអូនរៀនគួរស្អាតណាបាទ2 3អញ្ចឹងទៅអូខេអញ្ចឹងអាបន្ទាត់ហ្នឹងក៏អត់មានអីពិបាកដែរអញ្ចឹងសូមឲ្យបងប្អូនអនុវត្តគូសលើខ្លួនឯងឲ្យបានច្រើនដងអញ្ចឹងទៅរៀនគូឲ្យស្មើអូនកំណត់ថាអូនយក3កាឡានៃបន្ទាត់ចឹងណានេះចង់និយាយថាយើងយក3បន្ទាត់នេះបន្ទាត់ឈរពីលើចុះមកក្រោមហ្នឹងយើងយក2មកហើយបន្ទាត់ពីនេះទៅនេះយើងយកចំនួន2មកបាទពីលើចុះមកក្រោមយើងយក2ពីនេះទៅនេះយើងយក3មកអញ្ចឹងទៅអូននឹងឃើញថាអូនទៅសេបានស្អាតហើយសូមបងប្អូនទៅសេដាក់ក្នុងកណ្ដាលសកលណាអូនណាងាយស្រួលក្នុងការកំណត់ទំហំនៃអបត្តរបស់ហ្នឹងពីព្រោះបើតអសភៅយើងវាមានកាលាក្នុងនឹងស្រេចបាទឥឡូវលោកគ្រូគួរឲ្យមើលសាថ្មីបាទ1អួយចំវារាមក2អូខេអត់បានកំពស់2ទេនៅក្នុងនេះលោកគ្រូពិបាកសរសេរតិចដោយសារតែវាជាអេក្រង់ដែលគូដោយដៃអញ្ចឹងសូមបងប្អូនរៀនគូដោយខ្លួនឯងគូរូបតាមហ្នឹងណា1 2បាទអញ្ចឹងសូមបងប្អូនគូឲ្យបាន2 3មកបាទអញ្ចឹងវីដេអូមេរៀនថ្ងៃហ្នឹងគឺសូមស្លេះតែប៉ុណ្្នឹងសិនសូមបងប្អូនទាំងអស់គ្នារងចាំតាមដាននៅវីដេអូក្រោយអូលោកគ្រូភ្លេចប្រាប់នេះគឺជាអេបមួយដែលបងប្អូនអាចដោនឡូតបានបាទបងប្អូនអាចដោនឡូតបាននៅក្នុងទូរស័ព្ទដៃបងប្អូនអូនយកមកដាក់ក្នុងទូរស័ព្ទដៃមកបងប្អូនអាចរៀនសរសេរអក្សរបានហើយបាទនេះនេះគេដាក់ថាសរសេរខ្មែរយើងចុចលើនឹងមកបាទយើងវាយទៅក្នុង Play Store វាយទៅសរសេរខ្មែរហ្នឹងមកចេញហើយបាទអញ្ចឹងវីដេអូរបស់លោកគ្រូណែនាំបងប្អូនតែប៉ុណ្្នឹងឯងអរគុណច្រើនសម្រាប់ការតាមដានស្ដាប់និងមើលនៅវីដេអូរបស់លោកគ្រូជួបគ្នានៅវីដេអូក្រោយហើយកុំភ្លេចចុច Like ចុច Subscribe បើសិនជាបងប្អូនគិតថាមេរៀនល្អឬក៏មានចម្ងល់មិនចូលត្រង់ណាបងប្អូនអាច comment នៅខាងក្រោមលោកគ្រូនឹងព្យាយាមឆ្លើយតបជាមួយនឹងបងប្អូនតាមតែអាចធ្វើបានអរគុណច្រើនសូមជម្រាបលា